ហើយបន់នេះឆ្លងចែកដីប៉ុណ្ណាខួបបុ42ឆ្នាំក៏ដូចជាពុទ្ធាភិស័យគឺជាបន់ទាំងអស់ហើយអាត្មាភាពជាសមាលានៅវត្តសារាវ័នអង្គគ្រូឡុងសុភាពនៅវត្តសំពៅមាសមកសារាវ័នជាមួយសំពៅមាសប៉ះគ្នានៅអន្លង់អកឡាច់កក្រើកមេកក្រើកដីទៀតរោលរងបន់ស្ទើរតែមិនចង់ឃើញមានអាចោពីខ្នល់ក្រៅនោះមកមកកលាក់ឃើញដើមស្អីមួយនោះបត់មកឆ្វេងហើយបាត់រងបន់ទៀតទៅណាទៅគេថាចូលក្នុងមកហ្នឹងមកតាមតាសៀច្រកផ្លូវតលេអត់ណាផ្លូវហោងទឹកភ្លៀងនោះបានមករោឃើញមកដល់អ្នកស្មោតសត្វចាអាចាស់ទេណាអនុមោទនាហើយមកបើកភ្នែកយីអត់ទេនោះណៃទូទូដូចភ្នែកចិនអើមកបងលួសដែរតាអឹមសូមឲ្យញោមញាតអ្នកអន្លង់អកឡាច់អ្នកសូកងអ្នកសូកងកងមាសកំពង់ចាមហ្នឹងចេះពីរបៀបនៃដែលគេហៅថាធ្វើបន់នោះមាន10មុខដែលហៅថាធ្វើបន់ធ្វើបន់ហ្នឹងមាន10មុខមិនមែនតែពុទ្ធាភិស័យឆ្លងចែកដីខួប42ឆ្នាំរបស់បព្វការីជនរបស់អ្នកម្ចាស់បន់តែប៉ុណ្ណឹងឯងហ្នឹងមិនមែនតែបន់ញោមប្រុសម៉ាអើញោមប្រុសណែណែអឺអបាសកម៉ាសំអល់បាសិកាលៀងនីនឹងទេណាបាសកនួនម៉ាំងអបាសិកាលៀងលីឯកឧត្តមម៉ាសម្បត្តិលោកជំទាវបងសុនចាន់នីព្រមទាំងបុត្រឯកឧត្តមនុនសុផាតលោកជំទាវម៉ាណារីព្រមទាំងបុត្រនិងបងតិតសាផលបងស្រីម៉ាសុផាណានឹងទេគឺថាបនមួយម៉ាត់ហ្នឹងគឺទលំទលាយរហូតដល់ទៅ10មុខដែលប្រព្រឹត្តទៅហៅថាបនមួយបែបព្រះអង្គសម្ដែងថាការឲ្យមនុស្សណាឲ្យតែចេះឲ្យមានរបស់ខ្លួនឯងហើយឲ្យមិនមែនយករបស់គេឲ្យឲ្យរបស់ខ្លួនឯងដែលបានពីញើសពីឈាមពីផ្លូវសុចរិតមកហើយចេះឲ្យនោះក៏ជាបនមួយដែរឃើញទេអឺអ្នកសូកងលើឯងអន្លង់អកឡាច់អ្នកខាងកើតមកណាមើលលើកដៃមើលអ្នកអកអន្លង់អកកើតអឺឃើញណាអ្នកអន្លង់អកឡាច់អាម៉េចឡាច់ផងកើតផងលើកតាឯងនេះអញ្ចឹងណាហ្នឹងគឺបានហើយដាក់ចុះលើកឲ្យលើកម៉េចមិនស្ដាប់ធោះទេអីបើគិតទៅពីលើកសោះហើយតែតោតតែតោតបាយគឺថាចេះឲ្យចេះចែករំលែកហ្នឹងខ្ញុំដឹងថាអ្នកធ្វើបន់ហ្នឹងបន់ហៅត្រង់ចេះឲ្យចេះចែករំលែកហើយគ្រាន់តែមកពីផ្ទះហ្នឹងដឹងថាចូលបន់លោកយាយអាចូលបន់លោកតាលោកតាអល់លោកយាយនីហ្នឹងចូលប្រមាណដឹងហ่ะភ័យរីអស់ក្បាច់បើថាខ្សោយទេ10រៀលបើថាអត់មានលុយដុំទេ20000ទៀតហ្នឹងហ่ะយ៉ាងណាយ៉ាងណីប៉ិនថាបបោគេឆ្ងុយដែរណាចូលឲ្យណាអូបាយច្រឡំបបោឯក្លិនមកវាប្រពងខ្ទឹមមកស្មៅបបោគ្រឿង
ដូច្នេះគឺឲ្យតែចេះឲ្យទៀនហ្នឹងក្រាន់តែផ្ដើមជើញមកបន់លោកតាលោកយាយទាំងពីររូបកូនចៅគាត់ឯដំលោកគំទាវបងលោកធ្វើបន់ជូនអ្នកម្ដាយនិងបពការីជនហ្នឹងគឺបានបន់ណាព្រោះមកហ្នឹងមានតែលះបង់លះបង់ទាំងពេលវេលាលោកនេះលះបង់ដែរនៅកិតិសក្រែ8ក្រែ8នៅដងហ្នឹងគេចាំតែ2អង្គហ្នឹងឲ្យសត្វតែមនុស្សពេញទៅវត្តវត្តថ្មីដងតុងម្ចាស់បន់គឺដេកុនម្ចាស់ហ៊ីភិរមហ្មងណាហ៊ីភិរមលោកតាខ្លួនថ្មីសំលេងចាស់នោះណាហ្នឹងណាលោកធ្វើបន់ឲ្យទូឯងនៅនេះទាំងពីរហ្នឹងឲ្យទៅវិញធ្លាក់អណ្ដាទៅតែឆ្វេងស្ដាំឆ្វេងផ្លូវផ្លូវអីក៏ស្រុកអីក៏សបោឆ្កែឆ្មាតាមផ្លូវគោឯងនឹងឡើងណែនតិចទៅគោសោះឲ្យតាំងពីអាការកោមកសត្វទៅគោតាមផ្លូវអ្នកស្ដៅអ្នករកាអ្នករកាអាអ្នកខ្ចៅក្នុងសត្វតកោរបស់យើងដល់ពេលមកដល់ផ្សារឯសត្វតមនុស្សមនុស្សគាត់ដើរកាច់ដៃកាច់ជើងកណ្ដាលខ្នោលេងហ្នឹងទៅមកផ្ទះគាត់មិនដឹងថាឯងបញ្ញាប់មកទេអីទេនឹងវៀងអ្នកហាត់ប្រានហ្នឹងចង់ដាច់ធ្លាក់អណ្ដាតគេមើលទៅវិញហើយចូលផ្ទះហូបបាយអស់ហើយមើលទៅបាត់ស្ងាត់បន្តិចចាំមើលនេះលោកព្រះហើយលោកព្រះមកឆោហាត់ប្រានកណ្ដាលផ្លូវចឹងទៅអញ្ចឹងបលុបហាត់ទៅសបោអញ្ចឹងតោះណាឲ្យក៏ប្រញាប់ចប់ចាំបាននេះអញ្ចឹងបងផលឮចប់អរេអរេហើយប្រុងមិនប្រុងຕົកពីអងនឹងឆាតគួនមិនຕົកឆាក្ដៅអញ្ចឹងគឺចេះឲ្យញោមណាចេះតាំងពីតូចអញ្ចឹងការឲ្យនឹងចេះឲ្យទៀនហ្នឹងព្រះលោកហៅត្រង់ហៅថាបនផ្នែកការឲ្យទៀនទៀនបនសម្រាប់ពីការឲ្យទៀនហ្នឹងទី1ហើយបនទី2ព្រះអង្គផ្ដាំមកថាបនកាលពីការរក្សារក្សានៅទីហ្នឹងគឺរក្សាសិលអ្នកណារក្សាសិលខ្លះលើកដៃអូសាធុសាធុអរគុណច្រើនណាអ្នកលើកដៃហ្នឹងមិនប្រកាសថាមិនចេះឆុងទៅដោះគោឲ្យចៅទេម៉ែលេសតលុញហ៎អើយដាក់ឲ្យវាដល់វាលាយមកសាយចូលមួយទឹកអមចៅអមអឺម៉ាក់ទៅធ្វើការបំលោះអឺប្រចាំខែចិត្តដល់ខែអមចៅអមអឺហើយមិនសួរចេះពពេទៀតហាអោអោមកសលេងអត់មានថ្មិញចេះខំអោអោអានឹងបនកាលពីការរក្សាសិលពពែចៅអាមិចអាម៉ាថ្ងៃសិលតមួយថ្ងៃណាដឹងនៅតិចថ្ងៃសេឧបោសថាំងអ៊ីម៉ាញ់ចារតាំងអ៊ីម៉ាញ់ចាទីវសាំងដល់ដល់ចេះយល់ចៅពពែចៅអាច្រៀងនោះឯងដាច់ថយបាត់ផោចៅលេងចៅឯងយំឯងមើលតកែមកនោះខ្លាមកនោះតម្រៃមកយាក់មកខ្មោចមកផោទាំងអស់ដាច់ខ្ទេចខ្ទេចលុះសោះប៉ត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 គ្មានដឹងទេនោះទាំងអ្នកអន្លងអកលិចអកកាសិតតែកំពូលផើចៅឲ្យបាត់យំអានោះហ៊ានយំឲ្យបើខ្លាមកហើយតន្ទឹមនឹងវាបាត់យំយើងដាច់បាត់ព្រមដឹងដែរហ៊ានយំសិលយើងបើមិនកើតទេមើលចៅអីគេមានក្មេងមានខ្មាំងនេះប្រាំទៅអ្នកអើយបើដឹង8អីទេមើលពូកែលួងយ៉ាងនេះនោះអឺប្រាំទៅណោះណាយាយសយដោះនេះយាយសយមកដែរយាយសំយាយសែមយាយស៊ីអីមកដែរនឹងតិចមាននឹងងាប់ហើយអាត្មានេះហៅដាច់ដាច់ស្ាយនឹងត្រូវតែមកចេញអត់ផត់ពីទឹកដីសោកងនឹងទេអញ្ចឹងទៀនបន់ទី2គឺរក្សាសិលកុំឲ្យកូនចៅមកផ្ដាំលោក
កូនអើយម៉ែកណាយាយកណាកាមិនតាមទៅវត្តនិយាយដូចត្រង់ស្ដាប់គ្នាបានតាំងពីពេលចូលវត្តកាលណាមកនិយាយលេងស្ដាប់គ្នាបានតែមកណែមកសុំសិលឲ្យ slow ទៅកុំមកយកកាយទៅវិញឲ្យ slow តិចមកកុំម្ដែងកុំកាយជាងពីក្មេងណោះណោះហើយកុំចិត្តច្រើនពេកឲ្យចិត្តស្ដើងបានហើយលើទៅលើថាម៉េចណងលើថាឲ្យចិត្តស្ដើងស្ដើងមកនេះនឹងកុំចិត្តច្រើនអាអន់ចិត្តហ្នឹងប្រែមកវិញថាចិត្តហ្នឹងវាអន់តែលើកូនហ្នឹងអាចឹងគឺសុំជូនថាបនទី2គឺបនកាតិការរក្សាសិលបនទី3ព្រះផ្ដាំមកថាភាវនាមយៈព្រះមហាថេរសម្ដែងមិញចម្រើនចិត្តសុខស្ងប់រឿយរឿយរៀនធម៌ពិចារណាធម៌ភាវនាអប់រំកម្មដ្ឋានសត្វរបស់មន្តៀងទាំងអស់មកទួខ្លួនយើងញាតិញោមផ្នែកគេយកទៅវិញសក់គេយកទៅវិញផ្នែកស្បែកគេយកទៅវិញតណ្ហាល្អរបស់យើងដែលធ្លាប់ដើរអាចារ្យសូធរខុសហ្នឹងគេយកទៅវិញអស់ហើយគេទុកអតណាថេតថតថេតថតឲ្យហ្នឹងងើបអីសិតងើបងើបអីមុនងើបអីមុនគេអ្នកអង្គុយគេអីគេងើបក្បាលមុនតែយើងអង្គុយផ្ទាល់នេះងើបស្អីមុនងើបចកេះមុនទៅបានហើយកុំងើបអាស្អីគេហ្នឹងអូអីកោស្រុកនេះហៅអីដាច់សាច់ម៉េចស្រុកខ្មែរគេហៅងើបចកេះមុនសោះឯងងើបគូតហើយព្រំទៀតព្រំរតនេធោឲ្យងើបគូតចឹងហ្មងចឹងក៏ចឹងណានៅក្បែរដៃលោកផងស្រួលអត់ចឹងយល់ម៉េចគឺថាភាវនាមយៈបុណ្យហ្នឹងគឺបុណ្យកើតចេញពីការចម្រើនភាវនារឿយរឿយរៀនធម៌សូត្រធម៌ស្ងប់ចិត្តហើយនឹងទី4អបច្ចាយនៈមយៈបុណ្យកើតពីការលើកដៃសំពះគោរពដល់គ្នាគោរពឲ្យតម្លៃគ្នាទៅវិញទៅមកបានបុណ្យដែរមិនបាច់អស់លុយមិនបាច់អស់តាសមោមទេអាហ្នឹងស្គាល់តាសមោមទេចំអ្នកមានហ្នឹងចឹងតាសមោមហ្នឹងក៏ដាស់$100ដុល្លារណាណាបើតាអស់សមោមក៏ដាស់10,000យើងដាច់តាយើងហ្នឹងហើយចឹងតាសមោមអាមេរិកណោះមកអង់គ្លេសណោះហ្នឹងក៏ដាស់ធំអញ្ចឹងខ្ញុំញាតិទាំងអស់គ្នាសូមជាអ្នកមាននៅការគោរពឲ្យតម្លៃមេត្តាបិតាគោរពប្រសងគោរពគ្នានឹងគ្នាប៉ុណ្ណឹងបានបុណ្យដែរហើយទី5ព្រះអង្គសម្ដែងបុណ្យកើតពីការបំរើអ្នកមានគុណបំរើអ្នកមានសិលបំរើខ្វល់ខ្វាយកិច្ចការងារចាត់ចែងចំណាយទៅក្នុងបុណ្យកុសលផ្សេងផ្សេងនឹងឯងបំរើក្នុងការងារជាប្រយោជន៍គ្រប់យ៉ាងជាបុណ្យមួយដែរបុណ្យមួយទៀតហើយទី6នោះព្រះផ្ដាំមកថាបុណ្យមួយយ៉ាងគេហៅថាបុណ្យចែកទានឲ្យប្រែតចែកបុណ្យឲ្យប្រែតអ្នកអាចខ្ញុំបានធ្វើបុណ្យឲ្យសូមជូនបុណ្យតអ្នកបតិទានណាសូមអ្នកអនុមោទនាបុណ្យផងណាអ្នកណាបុណ្យដែលខ្ញុំធ្វើនោះអូយបានបុណ្យច្រើនណាសូមចែកបុណ្យផងសូមអនុមោទនាហ្នឹងនឹងបានបុណ្យមួយដែរសាធុអីគេអនុមោទនាឧទាហរណ៍អីកូអីសាធុស៊ីផុយបានបាត់រហ័សរៀងរហ័សអញ្ចឹងដឹងតែបានឲ្យបុណ្យគាត់ណថាជាយករបស់គេរបស់ឯងគេឧទាហរណ៍សោះសាធុហុយឡើងនៅមុខគេទៀតទៅត្រង់លឺទៀតគេថាគេច្បាស់ហើយអញហើយតែអញហើយមានដល់តាន់អញទេមែនអញច្បាស់ហើយខាងខុសនោះអញ្ចឹងគឺបុណ្យកើតចេញពីការបតិទានចែកបុណ្យឲ្យដល់គ្នានឹងគ្នានឹងឧទ្ទិសបុណ្យដល់ពួកប្រែតមើលយ៉ាងកាញ់សោតមើលយ៉ាងកាញ់ជេកោសលកម្មងអេរីយ៉ាងមេមេកាយយេអ្នកវាចាបានស៊ីផុយតែមិនខាត់តន់ទឹកបាត់
អាហ្នឹងយ៉ាងកាញ់ហ្នឹងបានប៉ុនណាញោមចែកប៉ុនឲ្យញាតិអញ្ចឹងបានប៉ុនទេបានច្បាស់ណាណាពេលប្រាប់ក្នុងបានដឹងម៉េចហ្នឹងបានប៉ុនមួយទៀតហ្នឹងប៉ុនប្រភេទទី6ប៉ុនទី7ប៉ុនកាត់ចេញពីការទទួលប៉ុនពីគេគេចែកប៉ុនមកយើងសាធុទទួលយកពីគេមកអញ្ចឹងបានប៉ុនទេបានទៀតអូយប្រកែណាស់ហ្នឹងអត់មានសាសត្វច្រើននេះពួកបញ្ញាទៅដុំនោះទៀតប៉ុន្តែមិនទេនេះទេ2អង្គទៅ1អង្គ2ម៉ោងឯនោះມັນសមនឹងឲ្យតំហោបាយរួចចេះមានកម្លាំងណាអើហើយទី9អត់ទី8នោះគឺប៉ុនស្ដាប់ធေါ်ស្ដាប់លោកទេនឹងបានប៉ុនណាមិនបោជាសោះបានប៉ុនណាបានគ្រាន់តែវាមិនសូវបានច្រើនដូចអ្នកបោជាដឹងហេម្ដាយពីណាមកស្ដាប់ធေါ်អត់បោជាធေါ်នោះណោះអ្នកអន្លងអកលេចអឺអ្នកអន្លងអកកើតវាមិនដែរពីណាមកស្ដាប់ធေါ်អត់បោជាធေါ်នោះប៉ុន្តែអត់បោជាក៏បានប៉ុនដែរតែគ្រាន់តែវាមិនដែរមានគេត្រូវតែមានខ្លះទូអាប់ទៅវិញគឺគ្រាន់ជាងមិនដាក់ទេអញ្ចឹងអឺនិយាយកថាបោជាហើយគ្មានលឹងពី10000ទេនឹងនិយាយលេងញោមណាអូនៅស្រុកភ្លេចសួរនៅកងមាសនេះលោកទេរៀងលេងតិចតួចអីអញ្ចឹងណាប្រកាន់ទេអត់ទេហ៎អូល្អណាស់ថ្ងៃក្រោយមកទេទៀតនឹងទី8ទៀនប៉ុនកាលពីការស្ដាប់ធម៌ទី9ប៉ុនកាលពីទេសនាអ្នកទេសពីរអង្គហ្នឹងបានប៉ុនណាបានប៉ុនណាញោមខំប្រឹងទេសលក្ខណ្ដាណាមកផ្លូវល្អប៉ុណ្ណឹងឯងមិនបានប៉ុនណាមិនទៀតទេសឡើងពីមេឃអាងឹតដល់មេឃស្លាប់នេះហើយទី10ចុងក្រោយគេការគិតត្រូវយល់ត្រូវដើរផ្លូវត្រូវឲ្យតែផ្លូវត្រូវរឿងល្អល្អមិនមែនជារឿងខុសគុណមេត្តាបិតាគោរពប្រណិប័តដល់ល្អនឹងគេហៅថាទឹកធុជុកម្មបុណ្យមួយប្រភេទគឺបុណ្យកើតចេញពីការយល់ឃើញត្រូវណាញាតិញោមជាតិក្រោយមានអត់ជាតិក្រោយមានទេហើយជាតិពីអតីតមកមានទេមានថ្ងៃនេះមានឬសារមានថ្ងៃស្អែកតែថ្ងៃនេះមានស្អែកមានទៀតទេអីថ្ងៃនេះមានន័យថាថ្ងៃស្អែកថ្ងៃនេះមានន័យថាថ្ងៃម្សិលម្សិលមិញញ៉ាញោមធ្វើបុណ្យបានបុណ្យធ្វើបាបបាននោះមហាថែថាមិញថាបានលុយធ្វើបុណ្យបានបុណ្យធ្វើបាបបានលុយក៏បានបាបដែរកុំរែកធ្វើបុណ្យបានបុណ្យធ្វើបាបបានលុយអញ្ញមញ៉ែមដល់ទៅបាបឲ្យផលមកបបអំបែកដូចកែកោជន់និយាយចាំមកកែកោជន់ហ្នឹងបាត់មានអ្នកយំដូចកែកោជន់នៅហ្នឹងប៉ុណ្ណឹងទេណាធរទេសនាខ្ញុំកណាមានប្រមាណប៉ុណ្ណឹងចូលរួមជួនញាតិញោមទាំងអស់គ្នាសូមពុតបរស័ក្តិជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់គ្រប់គ្នាអងណាញោមណានឹងហើយដោយសារថាយើងបញ្ញាប់ទៅណោះទៀតហើយចែកដីណាគឺថាកូនចៅទាំងអស់គ្នាសប្បាយចិត្តរីករាយជ្រះថ្លាសំលោកទាំងពីរបានបញ្ជន់មេយុទីឃាយឺនយូរជាមលុកដល់កក់ក្ដៅនៃកូនចៅដល់ទៅតទៅវែងឆ្ងាយតាយាយពុទ្ធបរិស័ទយើងទាំងអស់គ្នាយាយអើយអើយតាជូនពរឲ្យបានជួបតពររបស់សាទាំងឡាយ5ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈកំបីឃ្លៀងឃ្លាតឡើយអងអើយឮតិចមកអ្នកផលទេសនាសំដែងមកប៉ុណ្ណេះចប់ត្រឹមប៉ុណ្ណឹងដោយសង្ខេបអេបាំងណាចន្ទៈពុទ្ធេយោខាលីតោតោសោខម្មតោតាំងមេម៉ាំងធម្មេយោខាលីតោតោសោធម្មោខម្មតោតាំងមេម៉ាំងសំខេយោខាលីតោតោសោសង្ឃោខម្ម
មៈតុតាំងមៈមាំង